ស្រីពិនជាមិនទៀងដងរាំដងទៀងតាមរដូវកាលថាមានតែបងអូនថាគ្មានអ្នកណាធ្វើឲ្យខ្ញុំលងស្លងជឿពេញអារម្មណ៍ដុំថ្មដែលខ្ញុំរឿងយកកែច្នៃពេលមានតម្លៃបែរជាគេឆោបបាន់លះបងទាំងពេលវេលាបងលះបងទាំងទ្រព្យសម្បត្តិតែពេលនេះអូនដៀលបងមិនឡបីពីបងមិនទាន់បាន3ខែផងហើយបីអូនលួចទេតងនាងថ្មីអូនធ្វើនេះមានខ្វះទេចរណៃតើរូបគេស្មោះជាងមកប៉ុណ្ណាបងនឹងថាបងមិនសានឲ្យសងហាតែអូនត្រូវចាំថាគ្មានអ្នកស្មោះអូនទេតាក់ទងបងតែអូនលួចទៅជួបគេត្រង់ណាមាសមេអូនថានៅស្មងបងស្រីពិនជាមិនទៀងដងរាំដងទៀងតាមរដូវកាលថាមានតែបងអូនថាគ្មានអ្នកណាធ្វើឲ្យខ្ញុំលងស្លងជឿពេញអារម្មណ៍ដុំថ្មដែលខ្ញុំរឿងយកកែច្នៃពេលមានតម្លៃបែរជាគេឆោបបាន់លះបងទាំងពេលវេលាបងលះបងទាំងទ្រព្យសម្បត្តិតែពេលនេះអូនដៀលបងមិនឡបីពីបងមិនទាន់បាន3ខែផងហើយបីអូនលួចទេតងនាងថ្មីអូនធ្វើនេះមានខ្វះទេចរណៃតើរូបគេស្មោះជាងមកប៉ុណ្ណាបងនឹងថាបងមិនសានឲ្យសងហាតែអូនត្រូវចាំថាគ្មានអ្នកស្មោះអូនទេតាក់ទងបងតែអូនលួចទៅជួបគេត្រង់ណាមាសមេអូនថានៅស្មងបងបីពីបងមិនទាន់បាន3ខែផងហើយបីអូនលួចទេតងនាងថ្មីអូនធ្វើនេះមានខ្វះទេចរណៃតើរូបគេស្មោះជាងមកប៉ុណ្ណាបងនឹងថាបងមិនសានឲ្យសងហាតែអូនត្រូវចាំថាគ្មានអ្នកស្មោះអូនទេតាក់ទងបងតែអូនលួចទៅជួបគេត្រង់ណាមាសមេអូនថានៅស្មងបងនឹងថាបងមិនសានឲ្យសងហាតែអូនត្រូវចាំថាគ្មានអ្នកស្មោះអូនទេតាក់ទងបងតែអូនលួចទៅជួបគេត្រង់ណាមាសមេអូនថានៅស្មងបង